ព្រៃដែនជម្រកសត្វកែវសីមាដែលគ្រប់គ្រងដោយលោកដិនមុនធឿនជានាយកដែនជម្រកត្រូវបានគេសង្កេតឃើញថាកំពុងឈានទៅរកការរលាយហិនហោចនិងក្លាយជាវាលរហោឋានសឹងឆ្លងមិនផុតឆ្នាំ2018នេះទេនេះបើយោងតាមប្រភពបញ្ជាក់ថាលោកដិនមុនធឿនបានដាក់ពង្រាយនៅកូនចៅគ្រប់ច្រករហោបាទដាក់ស្នាក់ការ4កន្លែងយេបង្កើតស្នាក់ការ4កន្លែងទៀតបាទគឺមិនមែនដាក់ដើម្បីការពារព្រៃឈើចម្រុះសត្វព្រៃឡើយគឺគេដាក់ទាំង4ស្នាក់ការនោះចាំដកតង់ពីក្រុមឈ្មួញកាប់ឈើទៅវិញទេទៅចាំវិញទៅចាំមែនដល់ទី1ស្នាក់ការគីឡូលេខបាទ164ចាស់គេហៅអង្គតែនោះបណ្ដាបណ្ដោយផ្លូវជាតិលេខ 76A គ្រប់គ្រងដោយលោកជុំផលហើយស្នាក់ការទី2ស្នាក់ការរការរហូតគ្រប់គ្រងដោយលោកញឹមដុល្លារបាទហើយស្នាក់ការរហូតស្នាក់ការទី3ស្នាក់ការពូកុងគ្រប់គ្រងដោយលោកទេសយាស្នាក់ការទី4គឺស្នាក់ការដើមច្របក់គ្រប់គ្រងដោយលោកអឿនលីហឿនបាទទាំង4ស្នាក់ការនេះគឺកំពុងតែមានសកម្មភាពយ៉ាងសកម្មដែលក្នុងនោះមន្ត្រីរបស់គាត់ហ្នឹងបានប្រើអាមីអថោងក្រមអាវាទៀតបាទដើម្បីប្រមូលប្រាក់ជូនបាទលោកដិនមុនធឿនជានាយដែនចម្រុះដូចបានដូចមានរូបភាពជាក់ស្ដែងនៅក្នុងនេះបាទក្នុងយុគថ្ងៃទី8ខែសីហាឆ្នាំ2018នេះមានរថមួយរថយន្តដឹកឈើជាច្រើនគ្រឿងដែលកំពុងមានសកម្មភាពយ៉ាងមមាញឹកក្នុងការដឹកជញ្ជូនដោយគ្មានការរំខានពីមន្ត្រីជំនាញចម្រុះសត្វព្រៃកែសីមាឡើយបាទបានន័យថាដឹកជញ្ជូនមកស្រីចា៎ពាក់ព័ន្ធជុំវិញរឿងការដឹកជញ្ជូនឈើចេញពីដែនជម្រកសត្វព្រៃកែវសីមានេះភ្នាក់ងារយើងបានសុំការបកស្រាយពីលោកដិនប៊ុនធឿនទូរស័ព្ទចូលចំនួន5ដងបាទលោកចេញបិទទូរស័ព្ទភ្នាក់ងារយើងទាំង5ដងហាក់ដូចជាខឹងនឹងលេខយើងខលចូលខលចូលចូលមែនចាភុញមកពងជ្រៀងផងដូចបានឃើញក្នុងរូបភាពជាក់ស្ដែងយ៉ាងនេះតើលោកកៅសុភ័ក្រមានជ្រាបទេថារឿងនេះកើតឡើងបាទយ៉ាងម៉េចបាទការដឹកជញ្ជូននេះយ៉ាងម៉េចនៅពេលយប់តើមានច្បាប់ចរាចរណ៍ណាឲ្យដឹកជញ្ជូនពេលយប់ដែរឬទេបាទបើបានជ្រាបហើយតើគួរមានវិធានការយ៉ាងណាចំពោះលោកដិនប៊ុនធឿននៅក្នុងសកម្មភាពបាទក្រុមមន្ត្រីរបស់នាយដែនជម្រកសត្វព្រៃកែវសីមាចំណែកបាទអាដាមសាយសំអល់បាទគូមានវិធានការយ៉ាងណានៅទង្វើចំពោះមន្ត្រីជើង10បាទដែលគេហៅថាមន្ត្រីក្រុមពើស្ងោចិនដាំដោះបានទាំងឡាននេះបាទគិតយ៉ាងណាដែរបាទអញ្ចឹងអ្វីដែលជាចំណុចសំខាន់ក្នុងរឿងនេះរឿងច្បាប់ចរាចរណ៍គឺដឹកជញ្ជូននេះបានប្រងព្រឹត្តចា៎តែដឹកជញ្ជូនឈើទាំងឡាននេះគឺមិនអាចទេបាទហើយការដឹកជញ្ជូនទំនិញក៏អញ្ចឹងដែរប៉ុន្តែឈ្មោះគេរោស៊ីដឹងជូនពេលយប់ចា៎បាទហើយដឹងជូនបានតែរលូនហើយឆ្លងកាត់ប៉ោះទៀតចា៎វាឆ្លងកាត់ប៉ោះទៀតបាទហើយអញ្ចឹងដកតង់បាទដល់អញ្ចឹងប៉ោះដកតង់ហើយគឺទៅបានចា៎ទៅបានស្រួលបាទអញ្ចឹងចំណុចទាំងនេះបាទក៏ក្លឿនដូចជាដដែលហើយមិនដឹងថាមន្ត្រីនោះបានសហការគ្នាយ៉ាងល្អយ៉ាងណាទេបានរហូតដល់សប្តាហ៍ថ្ងៃនេះគឺនៅតែដដែលរហូតដល់ដែនព្រៃជំរងសត្វព្រៃកែវសីមាបាទកំពុងរងការហិនហោចហើយបាទព្រោះអីគាត់មានរឿងផ្សេងទៀតដែលនៅក្នុងនោះកំពុងតែលាក់កំបាំងបាទ